ដោយសេចក្តីជូនច िति ក្រុមគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហការថាកោជបបានអំពាវនាវឲ្យរដ្ឋាភិបាលស្ងប់ស្ងាត់នៅថ្ងៃសៅរ៍និងថ្ងៃបោះឆ្នោតជាមួយគ្នានេះកោជបសង្ឃឹមនឹងជាជាថារគណៈបណិយោបាយបេក្ខជនភ្នាក់ងារគណៈបណិយោបាយអ្នកឃុំត្រគណៈបណិយោបាយរួមនឹងអ្នកគ្រប់គ្រងបណ្ដាញផ្សព្វផ្សាយបណ្ដាមានគ្រប់ប្រភេទនិងអនុវត្តតាមការអំពាវនាវនេះឲ្យមានប្រសិទ្ធភាព គណៈកម្មាធិការជាៀបចំការបោះឆ្នោតហកើតខកចបោបានចេញសេចក្តីអំពាវនាវដល់ក្រុមគណៈបណិយោបាយប៉ែកជនផ្នែកងារគណៈបណិយោបាយអ្នកគាំទ្រគណៈបណិយោបាយរួមនិងប្រព័ន្ធផ្សព្វផ្សាយព័ត៌មានគ្រប់ប្រភេទត្រូវរសារភាពស្ងប់ស្ងាត់ចាប់ពីម៉ោង10យប់ថ្ងៃទី21ខែកក្កដារហូតដល់ម៉ោង12យប់ថ្ងៃទី23ខែកក្កដាឆ្នាំ2023ក្នុងសេចក្តីអំពាវនាវវិនិយោគនៅថ្ងៃទី21ខែកក្កដាឆ្នាំ2023ក៏ចបោបានបញ្បន្ថែមថាគណៈបណិយោបាយប៉ែកជន ផ្នែកងារគណៈបណិយោបាយអ្នកគមត្រគណៈបណិយោបាយរួមនឹងអ្នកគ្រប់គ្រងបណ្ដាញផ្សព្វផ្សាយបដាមៀនគ្រប់ប្រភេទត្រូវចូលរួមគ្រប់ច្បាប់ស្ដីពីការបោះឆ្នោតជ្រើសតាំងតំណាងរាសប័ណ្ណបញ្ជីនិងនីតិវិធីសម្រាប់ការបោះឆ្នោតជ្រើសតាំងតំណាងរាសនៃតិកាទី7ឆ្នាំ2023រួមនឹងក្រមសិលាធម៌សម្រាប់ការបោះឆ្នោតអញ្ញាធិគ្រប់លំដាប់ឋានៈដែលទទួលខុសត្រូវការងារសន្តិសុខស្ដាប់ធនសាធារណៈនឹងវិស័យការងារឯទៀតត្រូវផ្ដល់កិច្ចសហប្រតិបត្តិការដល់កជបនិងគណៈ គណៈកម្មការៀបចំការបោះឆ្នោតគ្រប់លំដាប់ថ្នាក់ដើម្បីរសាសវត្ថិភាពសន្តិសុខស្នាប់ធ្នាប់សាធារណៈនិងរបៀបរយនៅក្នុងដំណាក់ការនេះពិសេសនៅក្នុងការຈັດវិធានការយ៉ាងមឹងម៉ាត់ដើម្បីបង្ការនឹងទប់ស្កាត់នូវរសកម្មភាពនិងបាតុភិដ្ឋទាំងឡាយដែលមានបំណងបំផ្លាញដល់ការបោះឆ្នោតតាមរយៈការប្រារព្ធក្របមជ្ឈបាយទុច្ចរិតរៀបរៀងប្រជាប្រវត្តិមិនឲ្យទៅបោះឆ្នោតធ្វើឲ្យមានការភាន់ច្រឡំនាំឲ្យបាត់ទំនុកចិត្តលើការបោះឆ្នោតបង្កនៃការរំខានមិនឲ្យដំណើរការបោះឆ្នោតនឹងរົບសិលឹកឆ្នោត កកចបោក៏ច្បបមានវិធានការយ៉ាងម៉ឺងម៉ាត់ចំពោះសកម្មភាពទាំងឡាយណាដែលរំលោភទៅលើច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រប័ណ្ណបញ្ជីនិងនីតិវិធីរបស់កកចបោកកចបោសង្ខេបនិងជឿជាក់ថាគណៈបញ្ញយោបាយប៉េគជនផ្នែកងារគណៈបញ្ញយោបាយអ្នកគមត្រគណៈបញ្ញយោបាយរួមនឹងអ្នកគ្រប់គ្រងបណ្ដាញផ្សព្វផ្សាយបដាមិងគ្រប់ប្រភេទនិងអនុវត្តតាមការអំពាវនាវនេះឲ្យមានប្រសិទ្ធភាព